និងអណ្ដាតនឹងសំខាន់ណាស់ដែលយើងបានដឹងហើយថាអណ្ដាតសម្រាប់ទទួលទានទៅដឹងរសជាតិអាហារដឹងអីយ៉ាងណាគឺថាមានអណ្ដាតគេតែងតែប្រើវាជាផ្នែកមួយប៉ុន្តែអាភិបចង់លើកយកអំពីរឿងតាក់ទងអំពីអណ្ដាតហ្នឹងគឺតាក់ទងអំពីវាចានឹងឯងដែលពាក្យចាស់លោកពោលថាអណ្ដាតជាអាចកន្លងបានសុខទុក្ខផងក៏ព្រោះអណ្ដាតហើយបើក្នុងពុទ្ធសាសនាព្រះអង្គលើកយកអំពីវាចាដែលល្អជាវាចាសុភាសិតគឺបានសុខបានចម្រើនអញ្ចឹងអណ្ដាតហ្នឹងសំខាន់ណាស់បើសិនណាជាយើងចេះតែកលាស់ចេះតែនិយាយទៅណាសំដៅទៅលើអាការដែលយើងនិយាយមិនបានគិតនឹងលើករឿងគេរឿងអីនិយាយដើមគេញុះញង់គេឬក៏និយាយអីផ្សេងផ្សេងទៅវានាំឲ្យគ្រោះថ្នាក់សម្រាប់យើងដោយសារយើងនិយាយកន្លោះទៅវាមិនពិតដល់តែមិនពិតអ្នកដែលនៅចិត្តខាងអ្នកដែលនៅជាមួយយើងនឹងតែងតែមានការទាស់ចិត្តដោយនឹកឃើញថាយើងនឹងនិយាយពាក្យមិនពិតពាក្យមិនល្អអញ្ចឹងទៅគឺថាយើងនឹងមិនបានសក់ទេនៅពេលដែលយើងចេះតែនិយាយទៅគេស្អប់គេមិនស្រឡាញ់គេមិនចូលចិត្តហើយរហូតដល់ទៅថាគេធ្វើឃាតយើងទៅទៀតដោយសារតែវាចារបស់យើងហ្នឹងអញ្ចឹងយើងត្រូវរៀនពលវាចាដែលជាវាចាល្អពពុតព្រះអង្គទ្រង់លើកថាបើយើងនិយាយគឺនិយាយដោយពាក្យពិតពាក្យពីរោះនិងពាក្យមានប្រយោជន៍និយាយទៅពាក្យប្រកបដោយមេត្តាណាយើងនិយាយឲ្យអ្នកណាក៏ដោយយើងមិនត្រូវនិយាយដោយពាក្យកុហកពាក្យភូតភរឬក៏ពាក្យញុះញង់បំបែកបំបាក់គេទេនៅពេលណាដែលយើងនិយាយវាចារបស់យើងពាក្យយើងទៅក្រោតគ្រៀតទៅដល់អ្នកដទៃនឹងវានាំឲ្យគ្រោះថ្នាក់ដល់ខ្លួនយើងអញ្ចឹងបានលោកថាអណ្ដាតជាអាចកន្លងបានຕົកសក់ຕົកផងជាក៏ព្រោះតែអណ្ដាតតែមួយទៀតលោកថាត្រីកំភ្លាញនឹងស្លាប់ដោយសារមាត់ឃើញទេអញ្ចឹងអាមាត់នឹងវាជីបអូចមាត់ហ្នឹងវាទៅថានៅក្នុងស្រះនៅក្នុងអីវាចេះតែអណ្ដែតមកងើបមកអញ្ចឹងទៅឲ្យគេដឹងអ្នកបងសំណាញ់អ្នកបងអីហ្នឹងគេឃើញក៏គេបងយកទៅអញ្ចឹងស្លាប់ដោយសារតែមាត់ហ្នឹងអញ្ចឹងមនុស្សយើងក៏អញ្ចឹងណាមួយភាគទៀតគឺថាគាត់ចូលចិត្តនិយាយពាក្យអាក្រក់ពាក្យញុយញងពាក្យមិនពិតអីចេះតែបំលែងចេះតែបំភ្លៃនឹងរឿងសឲ្យទៅជាខ្មៅនឹងរឿងខ្មៅទៅជាសមនុស្សហ្នឹងក៏កែនិយាយប៉ុន្តែនិយាយបានតែប៉ុណ្្នឹងវាអាចស្លាប់ខ្លួនដោយសារតែពាក្យសម្ដីនេះឯងនឹងអាភិបក្រាន់តែលើកយកមកប៉ុណ្ណឹងសម្រាប់ញាតិញោមក៏ដូចជាពុទ្ធបរិស័ទយើងពិចារណាកុំឲ្យចេះតែនិយាយដើមគេញុះញង់គេពាក្យឥតប្រយោជន៍នឹងនាំឲ្យយើងស្លាប់ខ្លួនឬក៏វិនាសវិន័យរឿងអីផ្សេងផ្សេងទៀតក៏ដោយសារតែអណ្ដាតរបស់យើងដែលក្រលាស់មិនចេះគិតនឹងឯងនឹងលោកពាក្យចាស់លោកថាមុននឹងក្រលាស់អណ្ដាតនឹងឲ្យយើងបំពេញអណ្ដាតនឹងឲ្យបាន10ជុំអានឹងក៏មានចឹងដែរជាពាក្យអប់រំណាបងនឹងគឺសំដៅទៅលើការនិយាយស្ដីរបស់យើងនឹងឯងមុននឹងនិយាយគិតឲ្យបានល្អសិនបងនឹងសមាភិបក្រាន់តែលើកយកមកប៉ុណ្ណឹងណាសូមអនុមោទនា